صفة الوضوء. ربي يبيوتك سمبحيان. أولا لابد ينوي بقلبه. دمبون لا ين تراو تنيت نقرون جات بح ين. ينوي أن يتوضأ. ين نيت ها ين يوتك سمبحيان. لا يقول شيء بلسان. ដោយយើងមិនបាច់ចាំថានឹងដាក់របស់យើងទេបាទយើងតកុលប៊ីស្មីឡាក្រោយមកយើងសូត្របិស្មិលឡាធុំមកយស្តហាប់សុនណាអានឆកសិលលកាហ្វេនសាឡាសមរ៉ាតអូមរ៉ាអូមរ៉ាតេនក្រោយមកគេសុណាត់ឲ្យយើងលាងប្រអប់ដៃម្ដងពីរដងឬ3ដងបាទបាទហាដាយ៉ាខុសហាហ្វណាបយ៉ាឌីហលអលយូមណាមិនម៉ាក្រោយមកយើងយកទឹកម៉ាត់ដៃរបស់យើងស្ដាមខាងស្ដាមيدخل الماء في فيه ចូលបញ្ចូលទឹកនឹងទៅក្នុងមាត់ ويسحب الماء بمن خريه ហើយនឹងយើងស្រូបចូលទៅក្នុងញមោះបន្តិច يدير الماء في فيه ثم يستنثر نعم យើងខ្ពុលមាត់បន្តិចបន្តួចហើយយើងខ្ជិះចេញជាមួយនឹងយើងបញ្ចេញពីក្នុងញមោះមកវិញដែរ مره او مرتين او ثلاث مرات ម្ដងឬ2ដងឬ3ដង ثم يغسل الوجهក្រោយមកលាងមុខ من منبت الشعر المعتاد الى اسفل الذقن ومن شحمه الاذن الى شحمه الاذن مع ما استقر ពីកន្លែងទល់ដោះសក់រហូតមកដល់ក្រោមចង្កាពីកូនតិចទៅដល់កូនតិចណាមរ៉ាអូមរ៉ាតេនអូ3មរ៉ាតម្ដងឬ2ដងឬ3ដងមើលគាត់ ثم يغسل اليد اليمنى من اطراف الاصابع حتى يستوعب المرفقين ពីចុងដៃរហូតទៅដល់ហួសចង្គួយដៃបន្តិចកែឬកាយដៃបន្តិចអលយដលយមណាធំលយដលយស្រាយើងលាងដបងលាងដៃស្ដាមក្រោយមកគឺយើងលាងដៃឆ្វេងណាមឡាយកសិលអូវដេនឡាយើងអត់លាងដើមដៃទេធំយមសះរ៉ាសក្រោយមកយើងជូតក្បាលមើលគាត់ជូតយបតាប៊ីមូកដមាតរ៉ាសអ៊ីឡាកហ្វាយើងចាប់ដើមពីខ្ងាស់របស់យើងរហូតទៅដល់ខាងក្រោយធម្មយូតបរ៉ាអូខ្រាក្រោយមកយើងត្រឡប់ពីក្រោយមកមុខវិញវ៉ាយដខលសបាហតៃហ្វីសមាខៃអូដូនៃក្រោយមកយើងបញ្ចូលដៃចង្អុលទាំងពីររបស់យើងទៅក្នុងតិចវ៉ាយមសះប៊ីលីបហាមវ៉ាហេរ៉ាហូម៉ាហើយយកអាមេដៃនឹងទៅជូតស្លឹកតិចរបស់យើងនឹងខាងក្រៅនឹងធម្មយកសិលរីជលលយមណាក្រោយមកយើងលាងជើងម៉ាអលកាបៃនជាមួយនឹងផ្នែកជើងឡាយអកសិលសាកៃនយើងអត់លាងស្មងជើងរបស់យើងឬក៏កំភួនជើងទេអរិជលលយមណាធំអរិជលលយស្រយើងលាងជើងស្ដាមហើយក្រោយមកគឺយើងលាងជើងឆ្វេងរបស់យើងឡាយុស្រិហ្វីស្តិអមាលអលម៉ាយ៉ាក់តសិតហ្វីស្តិអមាលអលម៉ានៅពេលយកទឹកសម្បះយ៉ាងយើងអត់ត្រូវខ្ជិះខ្ជាយទឹកពេកទេគឺយើងសន្សំសន្សៃសន្សាយទឹកអ៊ីដាន់តាហាមីនលវូឌូយ៉ាកូលឌូអាលវ៉ារីដអាននប៊ីសាសឡាមនៅពេលយើងយកទឹកសម្បះយ៉ាងចប់គឺយើងឌូអាដែលមានមកពីនប៊ីសាឡឡោះអាឡៃហ៊ូវ៉ាសឡាមវ៉ាឡាវ៉ា